េថាចង់បានសុខភាពល្អស្បែកភ្លឺរលោងរាងស្អាតឲ្យញ៉ាំតែផ្លែបៃតងឲ្យច្រើនច្រើនទៅក៏ប៉ុន្តែឲ្យញ៉ាំបែបម៉េចបើផ្លែបៃតងហ្នឹងអត់មានជាតិចូវអីផងហ្នឹងដូច្នេះនៅក្នុងថ្ងៃនេះនាងខ្ញុំនឹងនាំបងប្អូនទៅរៀនញ៉ាំផ្លែបៃតងចំនួន2ក្បួនដែលអាចជួយឲ្យបងប្អូនញ៉ាំបានឆ្ងាញ់ហើយថែមទាំងញ៉ាំបានឆ្អែតជាប្រចាំពេលទៀតProvidaទឹកស្ព្រីងធម្មជាតិនៅពេលដែលនិយាយទៅដល់ប្រធានបទបន្លែបៃតងប្រកាសជាមានបងប្អូនមួយចំនួនធំហើយគាត់គិតទៅដល់ប្រភេទអាហារសាឡាត់ជាប្រភេទបន្លែស្រស់ស្រស់មួយចំនួនដែលញ៉ាំជាមួយនឹងទឹកជ្រលក់បែបប៉ែកអឺរ៉ុបដូចជាប្រភេទទឹកម៉ាយ៉ូណេសឬក៏ទឹកសោះមួយចំនួនទៀតនឹងដែលងាយនឹងធ្វើឲ្យអ្នកញ៉ាំគាត់ងាយនឹងទ្រលាន់ឬក៏ងាយនឹងធុញទ្រាន់ទៅលើមុខម្ហូបមួយនឹងដោយឡែកនៅក្នុងថ្ងៃនេះគឺអត់ឲ្យបងប្អូនពិបាកនៅក្នុងការគិតទៅលើមុខម្ហូបធ្វើចេញពីបន្លែបៃតងនឹងទេនាងខ្ញុំនឹងនាំអារម្មណ៍បងប្អូនមករៀនញ៉ាំបន្លែបៃតងតាមក្បួនចំនួន2ដែលក្បួននេះគឺអាចឲ្យបងប្អូនញ៉ាំបានឆ្ងាញ់ហើយថែមទាំងអាចញ៉ាំបានឆ្អែតហើយនឹងមានប្រយោជន៍ខ្ពស់នៅក្នុងការចូលទៅជួយសុខភាពរបស់បងប្អូនជាប្រចាំថ្ងៃទៀតដោយរូបមន្តទី1ដែលនាងខ្ញុំលើកឡើងនោះគឺបងប្អូនញ៉ាំជាប្រភេទឆាបន្លែជាទូទៅរូបមន្តនៃរបៀបឆាបន្លែនេះអ្នកដែលគាត់សម្រក់ទងន់តែម្ដងនាងខ្ញុំជឿច្បាស់ថាគាត់ច្បាស់ជាស្គាល់ហើយក៏បានអនុវត្តក្បួនមួយនេះប្រចាំខ្លួនរួចមកហើយដោយសារតែរូបមន្តមួយនេះគឺអត់ត្រូវការអីសាំញ៉ាំទេបងប្អូនភាគច្រើនឲ្យតែលឺពាក្យម្ហូបឆាប្រកបជាថែមខ្លាញ់ថែមសាច់ឬក៏ថែមគ្រឿងទេសឲ្យវាមានរសជាតិដិតជាងនឹងដើម្បីឲ្យញ៉ាំជាមួយបាយបានច្រើនក៏ប៉ុន្តែនៅក្នុងម្ហូបឆាមួយនេះគឺបងប្អូនអត់ចាំបាច់ប្រើគ្រឿងទេសច្រើនទេបងប្អូនកាត់បន្ថយស្ករកាត់បន្ថយប៊ីចេងកាត់បន្ថយទឹកត្រីដោយយករសជាតិម្ហូបមួយនេះគឺរសជាតិល្មមមិនសាពេកមិនប្រៃពេកក៏មិនផ្អែមពេកនៅក្នុងការទទួលទានដែរហើយបរិមាណនៃការធ្វើមុខម្ហូបនេះគឺតម្រូវឲ្យបងប្អូនឆាបន្លែឲ្យច្រើនជាងសាច់ឬក៏ឆាបន្លែសុទ្ធក៏បានផងដែរហើយបន្ទាប់ពីបងប្អូនឆារួចហើយដើម្បីបង្កើនរសជាតិឲ្យកាន់តែឆ្ងាញ់មួយកម្រិតទៀតគឺបងប្អូនញ៉ាំបន្លែឆាហ្នឹងជាមួយនឹងទឹកម្រេចហើយទឹកម្រេចញ៉ាំជាមួយនឹងបន្លែឆាមួយនេះបងប្អូនសាកទៅគឺរសជាតិចូលជាតិគ្នាតែម្ដងហើយបងប្អូនអាចញ៉ាំបន្លែបានច្រើនជាងញ៉ាំបាយទៀតចំណែកឯរូបមន្តទី2នោះគឺបងប្អូនត្រូវធ្វើជាប្រភេទមុខម្ហូបស្ងោរសម្រាប់មុខម្ហូបស្ងោរនេះគឺបងប្អូនអាចលួចបន្ថែមជាមួយនឹងសាច់បន្តិចបន្តួចបានផងដែរដើម្បីឲ្យទឹកសម្លរបស់បងប្អូននឹងវាកាន់តែមានជាតិក៏ប៉ុន្តែរឿងដែលចាំបាច់ដដែលនោះគឺបងប្អូនត្រូវប្រើប្រាស់នៅប្រភេទបន្លែបៃតងនឹងឲ្យវាច្រើនជាងសាច់ហើយបើសិនជានិយាយនៅក្នុងប្រទេសខ្មែររបស់យើងវិញតកតងទៅនឹងសម្លដែលធ្វើចេញពីបន្លែបៃតងនោះគឺមានច្រើនមែនទែនបងប្អូនបងប្អូនអាចធ្វើចេញជាសម្លផ្ទីឬក៏សម្លមួយចំនួនទៀតដោយប្រើជាប្រភេទស្បៃបូកគោឬក៏ស្បៃចកះឬក៏ស្បៃមួយចំនួនទៀតដែលត្រូវនឹងចំណងចំណូលចិត្តរបស់បងប្អូនដូច្នេះសម្រាប់ប្រធានបទនៅក្នុងថ្ងៃនេះគឺមានតែត្រឹមនឹងទេហើយបងប្អូនយល់យ៉ាងណាដែរសម្រាប់មុខម្ហូបពីរមុខនេះនៅក្នុងការជំនួយក៏ដូចជាជួយនាំបងប្អូនទៅរៀនញ៉ាំនៅប្រភេទបន្លែបៃតងដែលបងប្អូនមួយចំនួនគាត់អាចជាមានទម្លាប់ញ៉ាំឬក៏អាចជាចូលចិត្តញ៉ាំប្រមាណនោះទេហើយសម្រាប់រូបមន្ត2នេះបងប្អូនអាចយកទៅសាកល្បងធ្វើញ៉ាំនៅផ្ទះបានណា